យល់រលោថប់ពងពេលរំលងអាធ្រាដែលជីរបកកាពីក្មេងការលេងទៅរៀននៅជីម៉ូតូពេលនៅក្តីយុវវ័យស្រីគ្នាជាលក្ខខួនដូចអង្រួននៅលើមេឃពុយទ្រាសទៅជីរកែទឹកហង្អកតែអភពអង្គាសហោះហោះទៅត្រង់ឬក៏ចង់ជីលៀសច្បាប់បានកាច់ពងចង់ទៅតាមវេលាឬអត់នារីពេញតែស្រមៃទៅក្នុងអំពីស្បៃថ្មីក៏ឲ្យថ្មីចូលជ័យទាំងអស់គ្នាជីវពុទ្ធអបិសិបបារីនឹងត្រូវជីមានសាច់ដុំពេញដៃមិនចាំបាច់លើកអាធ្រាថាជីវិតវាថ្មីតាំងសម័យអ៊ីក្លែនពេលថ្មីពីថ្មីអត់សរសៃកពងញ៉ាជីម៉ូតូអាតៃបោះហោះលេងតែពីអ្នកទៅខាត់អត្រីអឹមស៊ីសៃឲ្យអារម្មណ៍រាក់ទៀតឬតែអាការអឹមស៊ីបៃពុកផាត់កពងរាក់ខោខោវិតាក្បាំងបានថាខ្ញុំជឿជាក់ប្រជុំបញ្ចូលក្រោយដូចតែរីមិនអោយទៀតលោតចូលលោតចូលបាត់លោតដូចទៅផ្ទះអានេះជាខេមបូរ៉េជាមិនតែមិនលាក់អមរឿកាំងស្ទើពាក់អោកលងខុងតែអោកលងខុងតែអោកលងខុងព្រោះតែជើងជន់ពួកបច្ចុប្បន្នការ៉ាព្រំជន់ការ៉ាព្រំជន់ការ៉ាព្រំថាជីវិតកាច់បងវល់ដូចកទេសឡង់ថាជីវិតត្រូវខំដូចសរសេរអសាប់ចង់ថាជីវិតក្រិតក្រំចាក់ក៏រំបសិនត្រង់បើសិនពិសាហើយសង់លូកដៃរីបងវ៉ាអេដេក្លេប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 